ញ្ចឹងរវាងលុយ10000រៀលនេះជាមួយនឹងអោប្អូនតែខ្លួនឯងរើសមួយណា? ចំណែកខ្ញុំរើសយកអោប្អូន។ អោប្អូនវិញហេតុអី? ហេតុស្រឡាញ់ប្អូន។ ឥឡូវរៀបរាប់ចំណុចល្អផងប្អូនមកប្អូនល្អអីគេខ្លះ? ប្អូនល្អស្រឡាញ់ហើយចូលចិត្ត។ ចូលចិត្តចំណុចល្អផងប្អូនណាប្អូនមិនគាត់ slow កាចជាមួយមិនដែរ? ប្អូនកាច។ គាត់កាចប៉ុន្តែកាចហ្នឹងហេតុអីគាត់នៅតែចូលចិត្ត? អាចតែនៅតែចូលចិត្តពេលខ្លះទៅវាយទៅពេលខ្លះទៅអត់ទៅ។ អូអញ្ចឹង OK អញ្ចឹងដោយសារតែទៅយកប្អូនទាំងអោប្អូនមើលទៅល្អបងអញ្ចឹងអឺបើអញ្ចឹងពេលបងអោបទៅក៏ក្តៅអត់? ក្តៅ។ ក្តៅខ្លាំងអត់? ក៏ក្តៅខ្លាំង។ អឺមានអារម្មណ៍មិនដែរពេលបានបងអោប? មានអារម្មណ៍ អូក្មេងៗក្មេងៗម្នាក់ម្នាក់ពូសួរមួយម្នាក់អមកអូណអ្នកចូលមកឥឡូវអឺថ្ងៃហ្នឹងកន្លែងមកធ្វើអីគេនៅហ្នឹង? មកលេងនៅហ្នឹងមកលេង។ មកលេងនៅណា? មកលេងនៅមុខវាំងស្អាត មកលេង ដូចគ្នា។ ហេតុអីមិនធ្វើតែស្អាត? ព្រោះអីមានភ្លើងមានពណ៌យទៅគ្រប់សពហ្មងបាទ។ ចូលខាងនេះវិញកន្លែងគាត់ថាភ្លើនៅហ្នឹងស្អាតដោយសារអី? ស្អាតដូចថាស្អាត។ ស្អាតដោយសារអី? សាបុក។ ឥឡូវស្អាតដោយសារអីមកនិយាយមកឥឡូវអង្គុយសិនអង្គុយពីពូហ្នឹងឯងមកស្អាតដោយសារអីគេ? ដូចថាស្អាតថានេះ ណៃអ្នកទីម៉ានហើយ? ខ្ញុំថ្នាក់ទី2ហើយ។ គេជាប់លេខម៉ាន? ខ្ញុំជាប់លេខ1។ គេជាប់លេខ1អញ្ចឹងតាំងពីរៀនមកជាប់លេខ1ម៉ានដង? ជាប់លេខ1ទាំងអស់អត់ដែលធ្លាក់ទេ។ អត់ដែលធ្លាក់លេខ1ទេ? ចា។ អូអញ្ចឹងទៅផ្ទះវិញយកធ្វើតាមណានៃពូមើល ចា។ អត់មានកុហកពូណា OK ចុះខាងនេះវិញជាប់លេខម៉ាន? លេខ9តែគ្រាន់តែខ្ញុំទី ហើយ មកពេលខ្ញុំសេអក្សរអត់ស្អាតហើយខ្ញុំអានស្ទាត់តែសេអក្សរអត់ស្អាត។ ហើយចូលមិនចាញ់ខាងនេះអានស្ទាត់អត់? អានអត់សូវស្ទាត់ទេតែសេអក្សរស្អាត។ សេអក្សរស្អាត។ ចា។ មើលនេះសៀមើលកូនពៅនេះឥឡូវអង្គុយនេះបែរទៅកាមេរ៉ាមើលឥឡូវប្រាប់កលឹះទៅខាងអាបងត្រូវអត់? ចា។ ថាធ្វើម៉េចដើម្បីរៀនប៉កែ? ខ្ញុំត្រូវខំស្ដាប់គ្រូហើយខ្ញុំក្រោះខ្ញុំខំរៀនហើយខំអានសរសេរ។ អូអានសរសេរហើយមិនទៀត? ហើយយើងខំរៀនកុំឲ្យធ្លាក់។ ខាងនេះរៀនថ្នាក់ទីម៉ានហើយសួរចេះ? ថ្នាក់ទី1។ ថ្នាក់ទី1អាយុប៉ុន្មានឆ្នាំហើយ? យូ2ឆ្នាំហើយ។ ប៉ុន្មានឆ្នាំ? យូ2ឆ្នាំហើយ។ 2ឆ្នាំថ្នាក់ទី1ឥឡូវពូសួរមែនតើណាអាយុប៉ុន្មានហើយ? អាយុ3ខែហើយអាយុ3ខែហើយ។ 3ខែអានេះអាយុប៉ុន្មានហើយ? អាយុ8។ 8ឆ្នាំរៀនថ្នាក់ទីប៉ុន្មានហើយ? ទី2ដូចគ្នា។ ទី2ដូចគ្នាតែរៀនជាប់លេខ9មិនចឹង? ព្រោះអីខ្ញុំស្ដាប់គ្រូពិតមែនតែប្រហែលជាគ្រូដាក់ច្រឡំអី ជួយដាក់គ្រូដាក់ច្រឡំទៀត។ ចំណាន ហឹមហឹម តែអ្នកគ្រូវាយជើងជួនឹងវាយជួនេះមកថាវាឈឺមួង ថៃ តែគ្រូវាយ វាយដល់ណៃណា? វាយគឺចុងឯនេះនេះ។ ហើយចុះខាងនេះខូចអត់? ចៃនឹងបីអត់សងគ្រូរាល់ថ្ងៃទៅណាក៏ដោយសងគ្រូរាល់ថ្ងៃ។ OK តោះឥឡូវពូសួរអនាគតកូនកណៃចង់ធ្វើអីគេអនាគតពេលតែរៀនចប់ធំឡើងចង់ធ្វើអីគេ? ចង់ធ្វើពេទ្យ។ ចង់ធ្វើពេទ្យហេតុអីមិនចង់ធ្វើពេទ្យ? ព្រោះពេលមានអ្នកឈឺទៅចាក់ថ្នាំអីគេ។ ចាក់ថ្នាំអីគេ? ចា។ OK ចាក់ថ្នាំហើយវាឈឺទេ។ ខាងនេះវិញអនាគតចង់ធ្វើអីគេធំឡើង? ចង់ធ្វើជាបលី ជាបលីហេតុអីមិនចង់ធ្វើជាបលី? ដើម្បីចាប់ចោល។ ហេតុអីមិនចាប់ចោល? ចោលលួចដល់បានបោះគេលួចទូរស័ព្ទគេសោឡានគេលួចឡានគេ។ ជួយលួចសោឡានគេទៀតឥឡូវសួរសិនថៃមិនចង់ខ្លាចជាបលី? មកពីជាបលីយើងអនាគតល្អ។ ជួយអនាគតល្អចុះខាងនេះវិញអនាគតធំឡើងចង់ធ្វើអីគេ? ចង់ធ្វើ ឥឡូវបែអង្គុយឥឡូវអង្គុយចាប់ពូឲ្យមើលទៅកាមេរ៉ាអនាគតចង់ធ្វើអីគេឥឡូវ? ចង់ធ្វើនេះ។ នេះអីគេ? ទេណៅ ឥឡូវអាចប្រាប់បងអូនតិចមើលប្រាប់បងអូនថាធំឡើងចង់ធ្វើអីគេ? ធំឡើងចង់ធ្វើអីគេធំឡើងចង់ធ្វើអីគេ? ស្អីគេហ្នឹង ចង់ធ្វើអីគេធំឡើង ធំឡើងចាប់ពីដេក ធំឡើងផ្ញើពីដេកមកទៀតអូតកាទេសួរសួរមកយប់ទៅភ្លឺហ្នឹងសួរមិនចាញ់ផងមកទៅបើធ្វើអញ្ចឹងហើយបើនៅក្រៅវិញអត់ទេបើនៅក្រៅវិញឡើងអត់សុភាពហើយនៅក្នុងវីដេអូវិញឡើងសុភាពឥឡូវធ្វើដូចនៅក្រៅមើលធ្វើម៉េចនៅក្រៅហ៎ នៅក្រៅធ្វើមីភ្លៀង ចប់បាត់ហើយនេះពីអ្នកហ្នឹងបងប្អូនគ្នាត្រូវអត់ ចា អញ្ចឹងថ្ងៃហ្នឹងពូមាន content លេងមួយឲ្យកណែងលេងអញ្ចឹងរវាងទឹកចិត្តហើយទឹកលុយអញ្ចឹងរវាងលុយ10000រៀលនេះជាមួយនឹងអោប្អូនតែកណែងរើសមួយណានិយាយពីទឹកចិត្តកណែងផ្ទាល់ហ្មង ខ្ញុំរើសចំណែកខ្ញុំរើសយកអោប្អូន អោប្អូនវិញហេតុអី ហើយស្រឡាញ់ប្អូន ឥឡូវរៀបរាប់ចំណុចល្អផងប្អូនមកប្អូនល្អអីគេខ្លះ ប្អូនល្អស្រឡាញ់ហើយចូលចិត្ត ចូលចិត្តចំណុចល្អផងប្អូនណាប្អូនមិនគាត់ slow កាចជាមួយមិនដែរ ប្អូនកាច គាត់កាចប៉ុន្តែកាចហ្នឹងហេតុអីគាត់នៅតែចូលចិត្ត តែនៅតែចូលចិត្តពេលខ្លះទៅវាយទៅពេលខ្លះទៅអត់ទៅ អូអញ្ចឹង OK អញ្ចឹងដោយសារតែបណៃទៅយកប្អូនអញ្ចឹងឲ្យប្អូនមួយអញ្ចឹងល្អកូនអញ្ចឹងអឺមកញ៉ឹងពេលបងអោបទៅកក់ក្ដៅអត់ ក្តៅ កក់ក្ដៅខ្លាំងអត់ ក៏ក្តៅខ្លាំង អឺមានអារម្មណ៍មិនដែរពេលបានបងអោបមិញ មានអារម្មណ៍អឺ មិញញ៉ឹងសួរហើយណាអនាគតចង់ធ្វើអីគេណា ចា ចង់ធ្វើពេទ្យអញ្ចឹងទៅខំប្រឹងរៀនស្ដាប់គ្រូនៅស្ដាប់គ្រូបរៀនហើយស្ដាប់ប៉ាម៉ាក់បរៀនពេលគាត់បរៀនអីត្រូវស្ដាប់គាត់និយាយអីត្រូវស្ដាប់គាត់អញ្ចឹងហើយនេះក៏ដូចគ្នានៅពេលម៉ាក់និយាយអីត្រូវស្ដាប់គ្រូបរៀនកុំលេងច្រើនពេកទៀតហើយណាពេលកូនអីគេ ដល់ពេលវាជឿហើយវាជឿចេះ ហឹម ពេលខាងនេះវាឈឺ មិនជឿ វា អឺអាហ្នឹងថៃ ដើរដួល ដើរដួលមិនបានដើរដួល រត់ដួលពេង ដួលពេក OK អញ្ចឹងវីដេអូមានប៉ុណ្ណឹងហើយ bye bye.